ជាដំណឹងដ៏រីករាយអ្នកវិទ្យាសាស្ត្ររកឃើញភពថ្មីមួយទៀតដែលអាចឲ្យមនុស្សរស់នៅបានកាលពីពេលថ្មីៗកន្លងទៅនេះអ្នកវិទ្យាសាស្ត្រអង់គ្លេសទៅបានរកឃើញភពថ្មីមួយទៀតនិងបានឲ្យឈ្មោះថា Clytwave B ដែលអាចនឹងត្រូវទ្រង់ជីវិតមនុស្សបានដោយមានទីតាំងនៅជិតភពផែនដីហើយភពនេះមានទំហំប៉ុនគ្នានឹងភពវីនុសនេះបើតាមការចេញផ្សាយរបស់ BBC កាលពីថ្ងៃព្រហស្បតិ៍កន្លងទៅអ្នកវិទ្យាសាស្ត្របានដឹងថាបើទោះបីជា Clytwave B នៅជិតនឹងភពផែនដីក៏ពិតមែនប៉ុន្តែភាពជិតនេះមានចម្ងាយរហូតដល់ទៅ40ឆ្នាំពន្លឺមានន័យថាគេត្រូវការយានអវកាសល្បឿនលឿនបំផុតនិងត្រូវការពេលវេលាប្រហែល30ម៉ឺនឆ្នាំដើម្បីទៅដល់ទីនោះ BBC បានដកស្រង់សម្ដីរបស់អ្នកវិទ្យាសាស្ត្រថាសីតុណ្ហភាពនៅលើភព Clytwave B ចន្លោះពី42អង្សាសេមានន័យថាវាគឺជាភពកម្រមួយទៀតដែលអាចឲ្យមនុស្សរស់នៅបានដែលធ្វើឲ្យក្រុមអ្នកវិទ្យាសាស្ត្របង្ហាញអំពីអារម្មណ៍រំភើបយ៉ាងខ្លាំងនឹងការរកឃើញនេះលោកស្រី Larissa Palitom អ្នកវិទ្យាសាស្ត្រមកពីសាកលវិទ្យាល័យ Edinburgh បាននិយាយថាប្រភពទឹកនៅលើភូមិគឺជារឿងចាំបាច់បំផុតសម្រាប់មនុស្សរស់នៅបានហើយលោកស្រីអះអាងថាភពថ្មីមួយនេះអាចនឹងមានទឹកគួរឲ្យដឹងផងដែរថាលោកស្រី Palitom និងក្រុមអ្នកវិទ្យាសាស្ត្រមកពីជុំវិញពិភពលោកបានប្រាប់ប្រាស់ការរណប Transiting Exoplanet Survey Satellite របស់អង្គការ NASA ដើម្បីពិនិត្យមើលភូមិដែលវិលជុំវិញផ្កាយហើយត្រូវចំណាយពេលវេលាប្រមាណ1ឆ្នាំទៀតដើម្បីគណនាអំពីទំហំសីតុណ្ហភាពនិងរបៀបដែលវាផ្លាស់ទី។